បាត់ដំបងថ្ងៃនេះភ្លៀងធ្លាក់មួយមេយ៉ាងធំភ្លៀងធ្លាក់មួយមេយ៉ាងធំឥឡូវនេះឃើញថាទឹកចាប់ផ្ដើមដក់បដាហើយណែទឹកឡើងដក់ហើយភ្លៀងខ្លាំងនេះផ្លែមៀនភ្លៀងធ្លាក់ខ្លាំងតើទៅមើលខាងនោះមើលទឹកធ្លាក់ខ្លាំងនេះទឹកធ្លាក់មកពីតោតោខាងលើហ្នឹងមានរៀងធ្លាក់ខ្លាំងទឹកនេះចិត្តបានចិត្តពេញមកពីងហើយមើលទីធ្លាទីវត្តនៅក្នុងវត្តកំផែងនេះព្រះវិហារបស់កំផែងព្រះវិហារហើយយើងមកមើលជុំវិញនៅព្រះវិហារនេះនេះភ្លៀងខ្លាំងទឹកដក់ឡើងហូរហូរនេះទាំងធ្លាក់គួសមដែរឯនេះណែយើងមើលសួនច្បារសួនច្បារនៅក្នុងវត្តនេះគឺមានលម្អច្រើនណាស់ក្នុងសួននេះមានតាមានអីលម្អសួនច្រើនណាស់ស្រះមានផលិតណាស់ផលិតមានការផលិត
នៃរូបសំណាកព្រះអង្គព្រមជាងចេញពីរាជវាំងមកវិញតតនៅក្នុងវាំងនៅតតសួននោះព្រមទេវទូតទាំង4នេះទេវទូតនេះមានទេវទូតស្លាប់ណាស់មានទេវទូតមានចាស់មានឈឺមានភេទអ្នកបួសយើងទៅមើលខាងនោះផ្សេងទៀតនេះមើលខាងនេះក្នុងដកច្រើនអន្ទ្រីមកលោះល្អដល់លោះល្អឡើងឈឺស្ងាត់បដហើយដំរីសនៅក្នុងសួនព្រមមានដំរីមានទាំងឆ្លុះមានអីមានទាំងឆ្លុះមានទាំងប្រើមានឆ្លុះមានប្រើ